ជំរាបសួរលោកនាងនិងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីលំដាប់តទៅនេះខ្ញុំបាទអាចចន្ទូនិងអ្នកស្រីធីណាឌីណេសូមជូនព័ត៌មានរបស់វិទ្យុជាតិកម្ពុជាជាដំបូងសូមជូនមេតិការព័ត៌មានសំខាន់ប្រមុខរាជរដ្ឋាភិបាលជំរុញស្ថាប័នពាក់ព័ន្ធទាំងអស់ធានាការរស់នៅរបស់ប្រជាពលរដ្ឋប្រកបដោយសុវត្ថិភាពពីគ្រោះធម្មជាតិ លោកត្រាំបង្ហាញខ្លួនក្នុងយុទ្ធនាការឃោសនាបោះឆ្នោតជាលើកដំបូងបន្ទាប់ពីលោកឆ្លងកូវីដ-19 ថ្លែងក្នុងសារលិខិតក្នុងឱកាសទិវាជាតិគ្រប់គ្រងគ្រោះមហន្តរាយថ្ងៃទី13ខែតុលានេះសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានបញ្ជាក់ថាភាពមិនប្រកបប្រជានៃការប្រែប្រួលអាកាសធាតុនៅពេលអនាគតនិងការមិនអាចព្យាករណ៍បានគឺមានតែការរួមគំនិតគ្នាខិតខំប្រឹងប្រែងក្នុងការគ្រប់គ្រងគ្រោះមហន្តរាយដោយផ្ដើមចេញពីប្រជាជនម្នាក់ម្នាក់និងក្រុមគ្រួសារនីមួយៗចូលរួមក្នុងភាពជាម្
ទឹកភ្លៀងជំនន់រហ័សកើតមាននៅខេត្តព្រះសីហនុកំពតឧដរមានជ័យកែបបាត់ដំបងពោធិ៍សាត់និងខេត្តប៉ៃលិនសម្ដេចតេជោបញ្ជាក់ថាដើម្បីចូលរួមធ្វើឲ្យប្រសើរក្នុងការរស់នៅដោយសុវត្ថិភាពនិងភាពធន់គ្រោះមហន្តរាយនៅព្រះរាជាណាចក្រកម្ពុជាទី1អាជ្ញាធរមូលដ្ឋានគ្រប់លំដាប់ថ្នាក់ត្រូវបន្តអនុវត្តចែករំលែកចំណេះដឹងរវាងគ្នានិងគ្នាក្នុងការជំរុញសកម្មភាពការពារសុខភាពអនាម័យផ្ទាល់ខ្លួនរស់នៅស្អាតបរិស្ថានល្អនៅតាមមូលដ្ឋានជាមួយការទុកដាក់កាកសំណល់សំរាមឲ្យបានត្រឹមត្រូវកាត់បន្ថយការប្រើប្រាស់ថង់ផ្លាស្ទិកចោលពាសវាលពាសកាលធ្វើឲ្យប៉ះពាល់ដល់ការជន់លិចចំនួនទឹកភ្លៀងបរិស្ថាននឹងកើតជំងឺផ្សេងផ្សេងដែលជាហានិភ័យគ្រោះមហន្តរាយទី2ក្រសួងស្ថាប័នពាក់ព័ន្ធគណៈកម្មការជាតិគ្រប់គ្រងគ្រោះមហន្តរាយគណៈកម្មការគ្រប់គ្រងគ្រោះមហន្តរាយថ្នាក់ក្រោមជាតិត្រូវបំផុសចលនាយល់ដឹងដើម្បីការត្រៀមបង្ការត្រៀមរៀបចំការឆ្លើយតបទៅនឹងគ្រោះមហន្តរាយក៏ដូចជាការស្ដារឡើងវិញឲ្យប្រសើរជាងមុនប្រកបដោយប្រសិទ្ធភាពដើម្បីភាពធន់ទៅនឹងមុខសញ្ញាគ្រោះថ្នាក់នានាក្នុងបរិបទនៃហានិភ័យគ្រោះមហន្តរាយកើតឡើងទី3ត្រូវបន្តអនុវត្តនិងប្រកាន់ភ្ជាប់ជារៀងរហូតនៅស្មារតីសាមគ្គីភាពតាមរយៈវប្បធម៌នៃការចែករំលែកជួយគ្នាទៅវិញទៅមកនិងប្រពៃណីចូលរួមសហការឲ្យបានកាន់តែរឹងមាំថែមទៀតក្នុងការរក្សាស្ថិរភាពសង្គមកែលម្អនិងការលើកកម្ពស់ជីវភាពរស់នៅរបស់ប្រជាជននៅតំបន់ងាយរងគ្រោះគ្រោះមហន្តរាយនិងយកចិត្តទុកដាក់លើសមត្ថភាពនិងលទ្ធភាពផ្ទាល់ខ្លួនឆ្លើយតបទៅនឹងគ្រោះមហន្តរាយឲ្យបានទាន់ពេលវេលាទី4ត្រូវពង្រឹងយន្តការនិងសមត្ថភាពនៅគ្រប់ថ្នាក់ពិសេសនៅក្នុងសហគមន៍ដោយបង្កើនកម្រិតការយល់ដឹងលើការកាត់បន្ថយហានិភ័យគ្រោះមហន្តរាយនិងលើកកម្ពស់ការចូលរួមពីគ្រប់ភាគីពាក់ព័ន្ធទាំងអស់ដោះស្រាយបញ្ហាដែលជាបុព្វហេតុនៃហានិភ័យដើម្បីការរស់នៅដោយសុវត្ថិភាពនិងធន់គ្រោះមហន្តរាយពិសេសកុមារជនមានពិការភាពចាស់ជរាទី5ត្រូវពង្រឹងកិច្ចសហប្រតិបត្តិការរវាងក្រសួងស្ថាប័នរីរដ្ឋាភិបាលគណៈកម្មការជាតិគ្រប់គ្រងគ្រោះមហន្តរាយជាមួយដៃគូអភិវឌ្ឍអង្គការជាតិនិងអន្តរជាតិវិស័យឯកជនរួមគ្នាដោះស្រាយរៀបចំគម្រោងសុវត្ថិភាពនិងភាពប្រសើរឡើងនៅមូលដ្ឋានដែលងាយរងគ្រោះនិងលើកកម្ពស់ការដាំដើមឈើផលិតកម្មសត្វនិងដំណាំនឹងទី6គ្រប់ស្ថានីយវិទ្យុទូរទស្សន៍រដ្ឋនិងឯកជនព្រមទាំងប្រព័ន្ធផ្សព្វផ្សាយនានាចូលរួមផ្សព្វផ្សាយអំពីការចូលរួមកាត់បន្ថយហានិភ័យគ្រោះមហន្តរាយដល់ប្រជាជនឲ្យមានការយល់ដឹងប្រុងប្រយ័ត្នបង្ការមុខសញ្ញាគ្រោះថ្នាក់ផ្សេងៗទប់ស្កាត់នៅការកើតឡើងគ្រោះមហន្តរាយថ្មីសម្ដេចតេជោក៏បានថ្លែងនៅការកោតសរសើរនិងអរគុណដោយស្មោះជូនចំពោះគណៈកម្មការជាតិគ្រប់គ្រងគ្រោះមហន្តរាយក្រសួងស្ថាប័នពាក់ព័ន្ធទាំងអស់កាកបាទក្រហមកម្ពុជារដ្ឋបាលថ្នាក់ក្រោមជាតិកងយុទ្ធពលខេមរភូមិន្ទនគរបាលជាតិកងរាជអាវុធហត្ថកងអន្តរាគមន៍គ្រប់លំដាប់ថ្នាក់អង្គការជាតិនិងអន្តរជាតិសប្បុរសជននិងប្រជាជនទាំងអស់បានចូលរួមឆ្លើយតបយ៉ាងស័ក្តិសមទៅនឹងការជួយសង្គ្រោះជនរងគ្រោះដោយសារគ្រោះមហន្តរាយនានាដែលមានកន្លងមក
ក្រសួងធនធានទឹកនិងអតុនិយមបានលើកឡើងក្នុង Facebook របស់ខ្លួនថាកម្ពស់ទឹកនៅទ្វារទំនប់អាងទឹក7មករានៅថ្ងៃទី13ខែតុលាឆ្នាំ2020នេះបានហក់ឡើងដល់កម្ពស់ 8.80 ម៉ែត្រលើកម្ពស់ឲ្យប្រុងប្រយ័ត្នហើយធ្វើឲ្យកម្ពស់ទឹកក្នុងស្ទឹងជិតស្មើនឹងទំនប់ទឹកនៅតាមទំនាបទីតាំងមួយចំនួនពេលនេះក្រុមការងារបច្ចេកទេសរបស់ក្រសួងកំពុងខិតខំជួសជុលបិទរូងនាគដែលបានលេចចេញជាបន្តបន្ទាប់ដោយប្រើប្រាស់គ្រឿងចាក់កាយដីលើកនិងបង្ហាប់ទំនប់ព្រមទាំងច្រកបើកសាច់ទប់លើកម្ពស់ខ្នងទំនប់អាយុដំលឹងគៀនហាវរដ្ឋមន្ត្រីក្រសួងធនធានទឹកនិងអតុនិយមបានឧបត្ថម្ភសម្បកបាវចំនួន 3,000 បាវដល់សង្កាត់ចំនួន3ក្នុងខណ្ឌដង្កោដើម្បីទប់ស្កាត់លំហូរទឹកលើតួទំនប់នៅផ្នែកខាងក្រោមដែលអាចបង្កការលិចលង់ដល់លំនៅឋានប្រជាពលរដ្ឋក្រសួងសុខាភិបាលក្រើនរំលឹកដល់ប្រជាពលរដ្ឋឲ្យអនុវត្តវិធានការទាំង11ចំណុចដើម្បីការពារសុខភាពអំឡុងពេលមានទឹកជំនន់និងក្រោយពេលទឹកជំនន់ខណៈបញ្ហាទឹកជំនន់នេះនឹងបង្កផលប៉ះពាល់ផ្នែកសុខភាពជាច្រើនប្រសិនបើយើងពុំបានការពារថែរក្សាឲ្យបានត្រឹមត្រូវនោះអ្នកយកព័ត៌មានយើងធ្វើសេចក្តីរាយការណ៍បន្ថែមលោកជំទាវអាវ៉ាន់ឌិនរដ្ឋលេខាធិការនិងជាអ្នកនាំពាក្យក្រសួងសុខាភិបាលបានមានប្រសាសន៍ថាតាមស្ថានភាពជាក់ស្ដែងនៃអាកាសធាតុដែលមានភ្លៀងធ្លាក់យ៉ាងខ្លាំងហើយមានរយៈពេលយូរថ្ងៃដូច្នេះដែលបង្កឲ្យមានចំនួនទឹកភ្លៀងជន់លិចនៅក្នុងរាជធានីនិងខេត្តជាច្រើនហើយទឹកចំនួននេះមិនត្រឹមតែបង្កផលប៉ះពាល់ផ្នែកហេដ្ឋារចនាសម្ព័ន្ធផ្ទះសម្បែងនិងទ្រព្យសម្បត្តិរបស់ប្រជាពលរដ្ឋប៉ុណ្ណោះទេប៉ុន្តែបញ្ហាសុខភាពក៏រងផលប៉ះពាល់ផងដែរក្នុងស្ថានភាពបែបនេះលោកជំទាវរដ្ឋលេខាធិការសូមអំពាវនាវដល់ប្រជាពលរដ្ឋទាំងអស់ត្រូវអនុវត្តវិធានការថែរក្សាសុខភាពឲ្យបានជាប់ជាប្រចាំតាមរយៈរក្សាអនាម័យដៃនិងខ្លួនប្រាណឲ្យបានស្អាតជាប់ជានិច្ចគឺត្រូវលាងសម្អាតឬងូតទឹកដោយត្រូវដុសជាមួយសាប៊ូហើយការពារនឹងការចម្លងជំងឺផ្សេងផ្សេងដូចជាជំងឺរាគពុលចំណីអាហារជំងឺរលាកផ្លូវដង្ហើមស្រួយស្រាលឬជំងឺផ្តាសាយនិងជំងឺឆ្លងផ្សេងផ្សេងទៀតលោកជំទាវបន្តថាសូមបងប្អូនប្រជាពលរដ្ឋបរិភោគនៅចំណីអាហារដែលស្អាតចម្អិនឲ្យបានល្អត្រឹមត្រូវត្រូវពិសាទឹកដាំពុះព្រមទាំងប្រើប្រាស់ទឹកស្អាតឬក៏ទឹកដែលមានដាក់ក្លរ៉ាមីនឬថ្នាំក្លរីនដែលមានកម្រិត500មីលីក្រាមនេះចំនួន2គ្រាប់អាចលាយទឹកបាន20លីត្រនិងត្រូវលាងសម្អាតបន្លែនិងផ្លែឈើឲ្យបានស្អាតបាតហើយនឹងលាងសម្អាតប្រដាប់ប្រដាដែលយើងប្រើប្រាស់សម្រាប់ចម្អិនម្ហូបអាហាររបស់យើងឲ្យបានល្អត្រូវចេះការពារនិងត្រូវប្រុងប្រយ័ត្នកុំឲ្យមានសត្វពស់ចឹកឬសត្វអាសិរពិសតិចឬខាំព្រោះមនុស្សនៅពេលដែលគេចចេញពីកន្លែងទឹកជំនន់សត្វក៏វាគេចចេញពីកន្លែងទឹកជំនន់ដែរដូច្នេះនៅពេលដែលយើងទៅកាន់ទីទួលសុវត្ថិភាពឬកន្លែងស្នាក់នៅណាមួយយើងត្រូវតែពិនិត្យទីតាំងនោះឲ្យបានច្បាស់លាស់ក្រែងមានសត្វពស់ចឹកឬសត្វអាសិរពិសនៅទីនោះហើយជៀសវាងកុំកាន់ពស់ឬលែងសត្វអាសិរពិសដែលវាអាចចឹកតិចឬខាំយើងបានសូមលោកអ្នកសម្រានក្នុងមុងគ្រប់ពេលចាហើយប្រើប្រាស់នៅសម្លៀកបំពាក់វែងវែងដើម្បីការពារកុំឲ្យមូសខាំហើយការការពារកុំឲ្យមូសខាំនេះគឺដើម្បីកុំឲ្យមានជំងឺឆ្លងផ្សេងផ្សេងដូចជាជំងឺគ្រុនឈាមជំងឺគ្រុនចាញ់ជំងឺគ្រុនឈីកចាហើយនឹងជំងឺផ្សេងផ្សេងទៀតដែលអាចកើតឡើងដោយសារមូសខាំទី6សម្រាប់ស្ត្រីមានផ្ទៃពោះនេះសូមអញ្ជើញទៅពិនិត្យផ្ទៃពោះឲ្យបានទៀងទាត់ទៅតាមការពេលវេលាកំណត់របស់គ្រូពេទ្យហើយប្រសិនបើស្ត្រីមានផ្ទៃពោះលោកចិត្តដល់ពេលសម្រាលកូនហើយនោះគឺសូមរកទីកន្លែងស្នាក់នៅឲ្យនៅក្បែរក្បែរនឹងមណ្ឌលសុខភាពឬក៏មន្ទីរពេទ្យបង្អែកដើម្បីជាការងាយស្រួលនៅពេលដែលឈឺពោះសម្រាប់កូននោះចាចំណុចទី7គឺសូមមាតាបិតានិងអាណាព្យាបាលនាំបុត្របុត្រីកុមារាកុមារីទៅចាក់ថ្នាំបង្ការតាមពេលវេលានឹងការកំណត់ឲ្យបានទៀងទាត់ហើយនឹងត្រូវផ្ដល់ចំណីអាហារបានគ្រប់គ្រាន់និងត្រឹមត្រូវទៅដល់ពួកគេដើម្បីជៀសវាងនៅបញ្ហាផ្សេងផ្សេងដូចជាបញ្ហាកង្វះនៅចំណីអាហារជាដើមចា៎លោកជំទាវបានណែនាំបន្ថែមថានៅពេលដែលទឹកស្រកប្រជាពលរដ្ឋដែលរងគ្រោះហើយបានវិលត្រឡប់ទៅកាន់ផ្ទះសំបានវិញសូមធ្វើការពិនិត្យផ្ទះសំបានជាមុនក្រែងស្រុតឬមានសត្វពស់នៅឬសត្វអាសិរពិសនៅ
ហើយត្រូវសម្អាតផ្ទះសម្បែងនិងបរិវេណជុំវិញផ្ទះឲ្យបានស្អាតមុនចូលទៅរស់នៅត្រូវស្ដារអណ្ដូងទឹកពីព្រោះកាលណាទឹកលិចអណ្ដូងក៏លិចដែលធ្វើឲ្យទឹកកខ្វក់អញ្ចឹងយើងមិនត្រូវប្រើប្រាស់ទឹកកខ្វក់នោះទេត្រូវរៀបចំបង្គន់អនាម័យឲ្យបានត្រឹមត្រូវហើយត្រូវបន្ទោបង់នៅក្នុងបង្គន់ឲ្យបានជាប់ជានិច្ចជៀសវាងការបន្ទោបង់ពាសវាលពាសកាលត្រូវបន្តរក្សាអនាម័យដៃនិងអនាម័យខ្លួនប្រាណឲ្យបានស្អាតជាប់ជានិច្ចដើម្បីជៀសវាងជំងឺឆ្លងផ្សេងៗនិងត្រូវបន្តសម្រាកក្នុងមុងនិងប្រើប្រាស់សម្លៀកបំពាក់វែងៗដើម្បីការពារកុំឲ្យមូសខាំខ្លាចមានជំងឺគ្រុនឈាមគ្រុនចាញ់និងគ្រុនឈីកជាដើមសូមបញ្ជាក់ថាគិតត្រឹមថ្ងៃទី12ខែតុលាឆ្នាំ2020ខេត្តចំនួន17បានរងជន់លិចដោយសារចំនួនទឹកភ្លៀងនិងទឹកទន្លេមេគង្គផងដែរទឹកជំនន់ធ្វើឲ្យប៉ះពាល់ដល់ប្រជាពលរដ្ឋជាង 30,000 គ្រួសារនិងប្រជាពលរដ្ឋជាង 2,000 គ្រួសារត្រូវបានជម្លៀសទៅកាន់ទីទួលសុវត្ថិភាពផ្ទះប្រជាពលរដ្ឋជាង 30,000 ខ្នងរងការជន់លិចនិងខូចខាត30ខ្នងទឹកជំនន់នេះធ្វើឲ្យលិចដំណាំប្រជាពលរដ្ឋជាង 120,000 ហិកតាក្នុងនោះស្រូវជិត 80,000 ហិកតានិងដំណាំផ្សេងៗជាង 40,000 ហិកតាក្រៅពីផលដំណាំទឹកជំនន់នេះបានបំផ្លាញផ្លូវនិងស្ពានជាច្រើនផងដែរខ្ញុំបាទជីវិជ្ជការវិទ្យុជាតិកម្ពុជាជំនន់ទឹកភ្លៀងប៉ះពាល់ដល់រាជធានីខេត្តចំនួន18ឬស្មើ 2/3 នៃប្រទេសទាំងមូលដោយគ្រាន់តែតំបន់ខ្លះរងគ្រោះថ្នាក់ខ្លាំងនិងខ្លះទៀតរងឥទ្ធិពលខ្លះៗប៉ុណ្ណោះរាជធានីភ្នំពេញក៏កំពុងរងការគំរាមសាជាថ្មីដោយទឹកជំនន់ធ្លាក់មកពីស្ទឹងព្រែកត្នោតនេះបើតាមការឲ្យដឹងពីឯកឧត្តមច័ន្ទយុធាអ្នកនាំពាក្យក្រសួងធនធានទឹកនិងឧតុនិយមនៅថ្ងៃទី13ខែតុលានេះឯកឧត្តមបានបន្តថាស្ថានភាពទឹកជំនន់នៅខេត្តពោធិ៍សាត់និងបាត់ដំបងមានសភាពធូរស្បើយបន្តិចប៉ុន្តែស្ថិតក្នុងកម្រិតប្រុងប្រយ័ត្ននៅឡើយដោយឡែកស្ទឹងមង្គលបុរីនៅខេត្តបន្ទាយមានជ័យវិញកំពុងមានសភាពធ្ងន់ធ្ងរដោយសារតែចំនួនទឹកភ្លៀងនិងមួយផ្នែកទៀតធ្លាក់ពីអូរព្រំដែននៃប្រទេសថៃនៅព្រឹកនេះដែរទឹកស្ទឹងព្រែកត្នោតបានឡើងលើកម្រិតប្រកាសអាសន្នជាង1ម៉ែត្រធ្វើឲ្យទឹកហូរចូលក្នុងទំនប់7មករាយ៉ាងច្រើនលើសលប់បង្កការគំរាមកំហែងលិចលង់សាជាថ្មីដល់រាជធានីភ្នំពេញអតិពលព្យុះចំនួន3បន្តគ្នានឹងកើតមានហើយបង្កជាទឹកជំនន់ចូលដល់កម្ពុជាផងដែរប៉ុន្តែស្ថានភាពអាចប្រែប្រួលទៅតាមកាលៈទេសៈដោយសារដំណើរនៃអតិពលរបស់ព្យុះទាំងនោះគួរបញ្ជាក់ថាកម្ពុជានឹងរងអតិពលព្យុះចំនួន3ចាប់ពីថ្ងៃទី15ដល់ថ្ងៃទី19ខែតុលាបង្កជាភ្លៀងធ្លាក់ពីមធ្យមទៅបង្គួរនៅតំបន់ទំនាបកណ្ដាលតំបន់មាត់សមុទ្រតំបន់ជួរភ្នំដងរែកនិងតំបន់ខ្ពង់រាបឦសានលោកអ្នកនាងកំពុងស្ដាប់វិទ្យុជាតិកម្ពុជា AM 918 kHz និងវិទ្យុវត្តភ្នំ FM 105.70 MHz តទៅនេះសូមជូនព័ត៌មានអន្តរជាតិតាមការផ្សាយរបស់ទូរទស្សន៍បរទេសនៅថ្ងៃទី13ខែតុលានេះបានឲ្យដឹងថាប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំបានរៀបចំការជួបជុំជាលើកដំបូងក្នុងយុទ្ធនាការឃោសនាបោះឆ្នោតក្រោយពីបានចេញពីមន្ទីរពេទ្យមួយសប្តាហ៍មកលោកត្រាំដែលត្រូវគ្រូពេទ្យរបស់លោកបានបញ្ជាក់កាលពីថ្ងៃច័ន្ទទី12ខែតុលានេះថាលោកមានការធ្វើតេស្តកូវីដ -19 អវិជ្ជមាននោះបានថ្លែងទៅកាន់អ្នកគាំទ្ររបស់លោកក្នុងរដ្ឋ Florida ថាជារឿងល្អពិសេសណាស់ដែលលោកបានត្រឡប់មកធ្វើយុទ្ធនាការឃោសនាឡើងវិញកន្លងមកសេតវិមានតែងគិតមិនបានឆ្លើយនឹងសំណួររបស់អ្នកកាសែតថាតើលោកត្រាំបានធ្វើតេស្តកូវីដ -19 អវិជ្ជមានមែនឬទេព័ត៌មានរបស់វិទ្យុជាតិកម្ពុជានៅពេលនេះចាប់តែប៉ុណ្ណេះ